ដង្វាយថ្វាយព្រះអង្គវិស្ណុកាឬហៅថាប្រពឹសណោកាប្រពឹសណោកានេះសំខាន់ណាស់លោកប្រពឹសណោកានេះត្រូវតែរៀបជាការចាំបាច់បំផុតក្នុងការរៀបបាយសីស្លាធរអាសនៈអស់លោកមានអាសនៈបាយសីស្លាធរមានគ្រូតូចគ្រូធំគ្រូសនំសង្វាគ្រូកំណើតមានគ្រូរបៀនគ្រូអរៈគ្រូយីកេគ្រូលខោលខោលខោមស័កគ្រូគុណដំបងលោកគ្រូហោរាទុះទាយគ្រូផ្លុំគ្រូស្ដោះគ្រូទាយមានគ្រូអរៈណាមានគ្រូអរៈលោកគ្រូមេតបគ្រូផ្លុំស្ដោះគ្រូទុះគ្រូទាយមានបវរសីខ្មៅជំទាវសីខ្មៅសំពងសក់ធំលោកតាដបងដៃលោកតាក្រហមកឬក៏លោកមានអង្គអតិទេពកាន់ហ្នឹងគឺពពុះសណោកាហ្នឹងគឺត្រូវតែរៀបជាការចាំបាច់ដោយសារតែការថ្វាយពពុះសណោកាគឺការដោះបណ្ដាសាការខុសគ្រូរបស់យើងធម្មតានៅការដែលយើងរៀនមន្តអាគមគាថាគឺច្រើនតែមានគ្រូកាន់គ្រូថែរក្សាយើងសំបីតែយីមកតែបង្កើតយើងក៏យើងត្រូវថ្វាយតំណល់ថ្វាយគ្រឿងបូជាថ្វាយពពុះសកាឲ្យទៅដល់យីមកហើយបើយើងខាងជាងផ្ទះក៏មានពពុះសណោកាបើយើងមានខាងសំអាងការខាងប្រភ្នូងណាខាងសំអាងការខាងប្រភ្នូងក៏មានពពុះសណោកាខាងយើងរៀបបាយសីស្លាធរក៏យើងមានពពុះសណោកាចំណែកយើងចេញប្រោះសัตว์សង្គ្រោះដល់សត្វលោកកណៃក៏មានពពុះសណោកាប៉ុន្តែសពថ្ងៃនេះលោកគ្រូឃើញប្រជាបរតយើងលោកគ្រូអ្នកគ្រូហ្នឹងគាត់មិនសូវបានរៀបពពុះសណោកាទេហើយកាលណាដែលរៀបពពុះសណោកាហ្នឹងគឺដោះបណ្ដាសាដោះនៅការខុសគ្រូដោះនៅអឋានធម្មតាយើងនៅលើខ្លួនរបស់យើងមិនមានគ្រូកាន់ហើយនឹងមានដូនតាកាន់ឬក៏មានអង្គបារមីកាន់មានអិសីកាន់មានមេតបកាន់មានសម្ដេចព្រះគ្រូកាន់មានបងបត់កាន់មានអតិទេពកាន់និងមានទេវតាមកថែរក្សាកាន់យើងចេញប្រសាទអញ្ចឹងហើយការរៀបពពុះសណោកាជាការដោះបណ្ដាសារបស់ខ្លួនឯងអស់លោកពពុះសណោកានេះគឺសំខាន់ណាស់លោកគ្រូមិនមែននៃការនិយាយលេងទេណាលោកគ្រូនិយាយពីក្បួនច្បាប់តម្រាហើយអស់លោកធ្លាប់ឮដែលចាស់ចាស់លោកបុរាណលោកហៅទៅថ្វាយពពុះសណោកាថ្វាយពពុះសណោកាសូម្បីជាងមីក្រូនឹងក៏ថ្វាយពពុះសណោកាសូម្បីគេសាងសង់ផ្លូវអ្វីមួយក៏គេថ្វាយពពុះសណោកាដែរអញ្ចឹងពពុះសណោកានេះគឺសំខាន់ណាស់ក្នុងការថ្វាយដោះបណ្ដាសាដើម្បីឲ្យគ្រូយើងមានឫទ្ធិមានអំណាចពេលដែលយើងថ្វាយទៅគឺយើងស្រាយសីមាបានហ្មងស្រាយសីមាទាំងឡាយដោះសីមាទាំងឡាយដុតសីមាទាំងឡាយស្រាយចំណងទាំងឡាយអាស្រ័យអាថន្នទាំងឡាយស្រាយបណ្ដាសាទាំងឡាយស្រាយអំពើអំព័ន្ធទាំងឡាយនិងស្រាយការខុសគ្រូស្រាយអាថន្នស្រាយបណ្ដាសាធម្មតាយើងធម្មតាយើងប្រោះធម្មតាយើងប្រោះសัตว์យើងមានគ្រូលោកកៅមានពពុះសណោកាឬវិស្ណុកាព្រះវិស្ណុព្រះវិស្ណុនឹងគឺជាអតិទេពមួយព្រះអង្គដែលយើងហៅថាព្រះវិស្ណុឬហៅថាព្រះនរាយណ៍ឬក៏ហៅថាពពុះសណោកាពួកសមិទ្ធផលទាំងឡាយដែលសាងសង់ឡើងតាក់ទងរឿងបាយសីស្លាធម៌នេះគេហៅថ្វាយវិស្ណុកាថ្វាយគ្រូតូចគ្រូធំយើងនឹងឯងឲ្យគ្រូតូចគ្រូធំយើងមានឫទ្ធិមានអំណាចមានដៃជះអស់លោកណាដែលមានគ្រូរបៀនគូអរៈឬក៏រៀបបាយសីហើយនៅតែឈឺគេហៅរៀបបាយសីស្លាធម៌ហើយហ្នឹងនៅតែឈឺណារៀបហើយនៅតែឈឺនៅតែមានបញ្ហាខ្មោចចេញខ្មោចចូលរោគលោករៀបចំវិស្ណុកាហ្នឹងប៉កែណាស់លោកបើលោកមិនចេះរៀបវិស្ណុកាទេលោកចាំមើលវីដេអូលោកគ្រូបង្ហោះលោកគ្រូបង្ហាញអំពីការរៀបវិស្ណុការៀបយ៉ាងដូចម្ដេចហើយមានវត្ថុអីខ្លះលោកមើលការបង្យល់បាការបង្ហាញលោកគ្រូចែកជាធម្មទានហើយក៏គ្មានគ្រូណាគេបង្ហាញដែរមានតែលោកគ្រូទាំងទេដែលបានបង្ហាញបានជ្រៅជាងគេហើយក៏បានពឹស្ដាជាងគេក្នុងការបង្ហាញនៅវប្បធម៌ប្រពៃណីដែរព្រោះអីតួនាទីរបស់លោកគ្រូគឺជាការជួយបង្ហាញបង្ហាត់បង្រៀនដល់អ្នកដែលមិនចេះអ្នកមិនដឹងតែបើអស់លោកដឹងហើយលោកចេះហើយលោកជួយបង្ហាញទៀតជួយបង្ហាត់ជួយបង្រៀនទៀតហើយក្នុងការថ្វាយពពុះសណោកាហ្នឹងគេមានភ្លេងលោកណាគេមានភ្លេងថ្វាយនៅក្នុងនោះក៏មាននៅផ្លែឈើផងដែរអញ្ចឹងបានជាកូនសិស្សមួយចំនួនគាត់មករកលោកគ្រូឲ្យលោកគ្រូជួយរៀបវិស្ណុកាឲ្យគាត់ហើយរៀបទៅស័ក្តិសិទ្ធិដល់លោកអើយរៀបទៅប៉កែណាស់ពេលដល់រៀបទៅគឺបាត់ឈឺបាត់ចុកបាត់ចាប់ហើយរឹតអំណាចដៃជះគ្រូតូចគ្រូធំរបស់គាត់យាងចូលមកហ្មងលោកគ្រូគ្រូរបស់គាត់ហ្នឹងគឺយាងចូលសម្ដេចព្រះគ្រូបារមីតូចធំដែលក្រងគាត់មិនបានហ្នឹងក៏ក្រងបានហើយវាដើមមកឈឺហ្នឹងរៀបទៅបាត់ឆឹងហ្មងគឺថាវិស្ណុកាហ្នឹងគឺថ្វាយប៉កែណាការថ្វាយគ្រូតូចថ្វាយគ្រូធំថ្វាយគ្រូរបស់យើងរៀបទៅគឺថាបានពោជ័យពីអតិទេពបានពោជ័យពីព្រះមហាក្សត្រមហាមេតបមហេសីមហានាគប្រមេតាប្របីតាស្ដេចនាគព្រះអាយកោព្រះអាយកានាគបានពោជ័យពីព្រះឥសូរព្រះសេវៈព្រះហរៈ បានពរជ័យពីព្រះវិស្ណុព្រះនរាយណ៍ព្រះហរិបានពរជ័យពីព្រះព្រហ្មបានពរជ័យពីព្រះអាទិទេពនិងទេវតាដោយសារតែយើងបានថ្វាយវិស្ណុការទៅគឺថាទទួលស្គាល់ការគោរពការបូជារបស់យើងនឹងធ្វើឲ្យបានទទួលឫទ្ធិអំណាចដែលចេះនឹងមានសុខភាពល្អអស់លោកមិនមែនជាគ្រូក៏លោករៀបបានដែរឲ្យតែលោករៀបគោរពបូជារូបរៀបដឹងគុណដឹងគុណដូនតាបុព្វការីជនយើងហ្នឹងណាមិនមែនចាំតែគ្រូទេឲ្យលោករៀបបាយសី5ថ្នាក់7ថ្នាក់ឬក៏ដាក់លើតុដាក់លើហឹងឬក៏លោកដាក់លើអាសនៈលោកក៏លោកចេញប្រាសាទក្តីមិនចេញប្រាសាទក៏ថ្វាយវិស្ណុការបានដែរគេហៅថាប្រពឹសណោការឬក៏តាមពិតពាក្យប្រពឹសណោការនិងវិស្ណុការតែមួយទេលោកតែមួយទេប៉ុន្តែគាត់ការរៀបរបស់លោកគ្រូនេះគឺរៀបឲ្យគេហៅរៀបសពសព37ទៅ35មុខលោកណាគឺតង្វាយនេះគឺថ្វាយហៅថាប្រពឹសណោការសពគ្រប់តាំងពីដូនតាយើងមិនជាប់អរៈក្តីជាប់អរៈក្តីគូរបៀនគូដូនតាខាងមេតបខាងអីហ្នឹងគឺយើងរៀបចំប្រហៅថាច្បាច់ចូលគ្នាតែម្ដងគឺថារៀបតែម្ដងគឺគ្រប់តែហ្មងមិនបាច់ដល់រៀបអានេះដាក់អានោះខ្វះនេះអត់ទេគឺរៀបតាមជុំហ្នឹងហ្មងតាមមួយកន្លែងហ្នឹងតែហ្មងអញ្ចឹងលោកគ្រូរៀបនេះគឺលោកគ្រូបានគេហៅថាផ្ទៀងផ្ទាត់ច្បាស់លោកអស់ហើយមិនបាច់ព្រួយបារម្ភទេស័ក្តិសិទ្ធិណាស់សូម្បីតែលោកគ្រូរាល់ថ្ងៃក៏រៀបខ្លួនឯងចឹងដែរហើយលោកគ្រូមិនរៀបតែឥឡូវទេលោកគ្រូរៀបយូរហើយណារៀបយូរហើយហើយអស់លោកមកពឹងពាក់លោកគ្រូនោះក៏យូរហើយដែរប៉ុន្តែលោកគ្រូមិនសូវវិហ៊ានបង្ហោះបង្ហាញតែឥឡូវនេះលោកគ្រូបង្ហាញឲ្យអស់លោកបានដឹងបានឮបានឃើញអំពីការថ្វាយនៅវិស្ណុការឬពពុសណោការគឺដាដោះបណ្ដាសាការដោះខុសគ្រូដែលការដែលយើងរៀបវិស្ណុការនោះគឺការដោះបណ្ដាសាការខុសគ្រូរបស់យើងលែងឲ្យខុសគ្រូហើយពេលដែលរៀបទៅមានរិទ្ធណាស់លោកមានរិទ្ធមានអំណាចមានដៃជះមានអនុភាពណាស់ការថ្វាយវិស្ណុការនោះគឺខ្លាំងណាស់លោកបើមិនជឿលោករៀបលោករៀបបានលោកដឹងអំពីរិទ្ធអំណាចដែលជាអនុភាពនៃការរៀបវិស្ណុការវិស្ណុការរៀបទៅគឺមានរិទ្ធណាស់បល័យអាគមគាថាដែលយើងរៀនទាំងប្រមាណបល័យស្នេហ៍ក្តីបល័យអាគមគាថាកំចាយកំចាត់ឬក៏បារមីក្រងយើងកាន់លងរៀបទៅគឺមានរិទ្ធហ្មងមានរិទ្ធអំណាចមានអនុភាពឲ្យច្បាស់ច្បាស់ចេញមកគឺច្បាស់ច្បាស់អាគមគាថាដែលរៀនក៏ប្រកែជាមុនស័ក្តិសិទ្ធិជាមុនខ្លាំងជាមុនដែរហ្នឹងគឺដោយសារអីយើងបានដោះរឿងនឹងបានដោះវិស្ណុការនឹងបានអញ្ចឹងវិស្ណុការនេះគឺសំខាន់ណាស់ក្នុងការរៀបចំអញ្ចឹងអស់លោកដែលមានគ្រូតូចគ្រូធំឯគួរតែរៀបគួរតែឲ្យធ្វើឲ្យយើងសុខភាពល្អឲ្យយើងនឹងលែងឈឺលែងចុកចាប់ហើយមានឫទ្ធិអំណាចតែជះហើយបាត់ឈឺចុកចាប់ដោយសារតែយើងបានថ្វាយវិស្ណុការបានត្រឹមត្រូវអញ្ចឹងបើលោកមិនចេះលោកមករកលោកគ្រូលោកគ្រូអាចផ្ញើទៅបានគ្រប់ខេត្តក្រុងទាំងអស់លោកគ្រូផ្ញើទៅបានអត់អីទេលោកផ្ញើទៅបាន